រីកាតែយើងផ្លិតចេញពីមរងធម្មជាតិពិតពិតគឺ 100% តែម្ដងមរងកាអាចកើតទៅលើបញ្ហាសុខភាពទូទៅយើងរួមមានដូចជាបញ្ហាក្រពះពោះវៀនជំងឺទឹកនោមផ្អែមឬក្នុងកំឡងនោមចាននឹងលក្ខម្រងនឹងបញ្ហារលាកថ្លើមមិនត្រឹមតែប៉ុណ្ណឹងចាម្រងនេះបើសិនជាបងប្អូនគាត់មិនមានបញ្ហាសុខភាពទេគាត់ឆ្លងបញ្ហាសុខភាពរបស់គាត់គាត់ចង់ថែទាំសុខភាពរបស់គាត់ឲ្យកាន់តែពិសេសចាយើងក៏អាចប្រើបានដូចគ្នាយើងទុកព្រោះប្រភេទអាហារពន់យើងមានមុខងារចាយើងចូលទៅទប់ស្កាត់ប្រយុទ្ធប្រឆាំងនៅជំងឺសាហាវសាហាវបានណាចាគឺពិសេសមែនទែនមកនឹងគេក្នុងមួយកំប៉ុងមាន60ប្រាក់តម្លៃ$25ទិញពីកំប៉ុងថែមជូនមួយកំប៉ុងការទទួលទានទឹកមួយគ្រាប់ល្ងាច1គ្រាប់ក្រោយពីទទួលទានអាហាររួច